ស្តេចប្រិមិតនៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្សំចិត្តជាមួយនឹងបណ្ឌិតហារូសេឡាក្រោមវិចារណកថាខ្លីស្ដីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកអ្នកមកកាន់នទីគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃប្រធានបទថ្ងៃនេះក្រោមចំណងជើងថាតើមានវិធីណាដែលត្រឹមត្រូវក្នុងការអតិថានដែលឫទេ ព្រះគម្ពីរពងសាវរៈខ្សាត់ខ្សែទី1ចំពោះ8ខ54ពេលព្រះបាទសាឡមូនទูลប្រអម្ជានៅពីអធិដ្ឋាននិងអង្វទាំងនេះចອບសັບគ្រប់ហើយទ្រង់ក៏ក្រោកឈរឡើងនៅមុខអាសនៈរបស់ប្រអម្ជាជាកន្លែងដែលស្ដេចបានលុតជង្គង់នោះស្ដេចលើកព្រះហោះឡើងលើព្រះគម្ពីរពងសាវរៈខ្សាត់ខ្សែទី1ចំពោះ8ខ54 ប្រិមនៈស្ដាប់ជាទីមេត្រីខណៈពេលដែលរូបឈើឆ្កាងជានិមិត្តសញ្ញានៃការប្រុសលូរបស់ព្រះចំណេះឯរូបដៃសម្ពះអតិថានរបស់លោកអាល់ប្រីកឌូរឺបានខ្ល้ายជានិមិត្តសញ្ញានៃការអតិថានសាច់រឿងដែលស្ថិតនៅពីក្រោយនៃការបង្កើតដៃអតិថាននេះគួរអាចចាប់អារម្មណ៍ណាស់លោកឌូរឺគឺជាជាជាងកំនូរជនជាតិអាឡម៉ង់ម្នាក់ដែលមានមិត្តភ័ក្តិជាជាងកំនូរដូចគាត់ដែរទោះបីជាមិត្តភ័ក្តិរបស់គាត់ខំប្រឹងធ្វើការយ៉ាងណាក៏គាត់មិនមិនភាពលបិលបាញ់ដែរ ថ្ងៃមួយពេលមើលទៅកាន់ដៃម្ដភៈរបស់គាត់លោកដូរឺបានឃើញដៃសម្ពេះរបស់គាត់ដែលតំណាងឲ្យអត្តន័យនៃការអធិដ្ឋានជាទូតទៅមនុស្សក្រីក្រនិងទុនខ្សោយខាងវិញ្ញាណដាក់ដៃគ្រប់គមគ្នាដោយការគោរពនិងការចុះចូលហើយថ្វាយដួងចិត្តរបស់គេទៅកាន់ព្រះជាម្ចាស់លោកដូរឺបាននិយាយទៅកាន់ម្ដភៈគាត់ថាសូមដាក់ដៃរបស់អ្នកគ្រប់គមគ្នាដូចជាអ្នកអធិដ្ឋានមើលមែនហើយ នេ ta, ChYeah, new, ះជាអ្វីដែលគាត់ចង់បានគាត់បាននិយាយថាខ្ញុំនឹងគូររូបដៃនោះព្រោះថាវាបានជំរុញចិត្តខ្ញុំហើយវាក៏ប្រហេតជាជំរុញចិត្តអ្នកដតីផងដែររូបដៃអធិដ្ឋានមានអត្ថន័យគ្រប់គ្រាន់ហើយអ្វីដែលគូអាចាប់អារម្មណ៍នោះគឺថាជាង700ដងព្រះគម្ពីរចែងអំពីដៃហើយបອດគម្ពីរជាច្រើននោះភាកច្រើនចែងអំពីដៃដែលត្រូវបានលើកឡើងនៅក្នុងការអធិដ្ឋានលោកអេសាយកត់ត្រាព្រះបន្ទូលព្រះ ដែលឆ្លោះបញ្ចាំងពីការពិតថាដើម្បីធ្វើឲ្យព្រះជាម្ចាស់ចាប់អារម្មណ៍វាត្រូវការលើសពីដៃដែលលើកឡើងឬដៃផ្គុំគ្នាក្នុងការអធិដ្ឋានទៅទៀតតបតព្រះជាម្ចាស់មានព្រះបន្ទូលថាកាលណាអ្នករាល់គ្នាលើកដៃប្រណមយើងងាកមកជិញទោះបីជាអ្នករាល់គ្នាអធិដ្ឋានច្រើនយ៉ាងណាក្តីក៏យើងមិនព្រមស្ដាប់ដែរព្រះគម្ពីរអេសាយជំពូក1ខ15 នៅក្នុងព្រះគម្ពីរសញ្ញាថ្មីលោកប៉ូលបានមានប្រសាសន៍ថាហេតុនេះហើយបានជានៅគ្រប់ទីកន្លែងខ្ញុំចង់ឲ្យបរិសុទ្ធអាទិដ្ឋានទាំងលើកដៃឡើងលើដោយជិតបូរិសុទ្ធឥតមានកំហឹងឬប្រកែកគ្នាឡើយក្នុងព្រះគម្ពីរធីម៉ូថេខ្សែទី1ចំពុក2ខ8ព្រៃមន្តស្ដាប់ចិត្តទីស្រឡាញ់នៅស្រុកកំណែររបស់ខ្ញុំខ្ញុំឃើញរូបព្រះយេស៊ូកំពុងតែអាទិដ្ឋាននៅក្នុងសួនកេតសេម៉ាណីដែលលោកឌូកាបានប្រាប់ នៅក្នុងចម្ពូកទី21នៃការគម្ពីលូការូបភាពនៅក្នុងសុំពណ៌ប្រាក់ទំហំ 5x7 ជារូបភាពអំពីព្រះយេស៊ូវកំពុងតែលុតជង្គង់នៅជិតថ្មដុំធំមួយមានពន្លឺចាំងពីលើមេឃឲ្យព្រះហ ස් ទ្រង់ផ្គុំគ្នាដូចជាអ្វីដែលលោក Durer បានគូរអ៊ីចឹងដែរក្រុមអ្នកក្រិតវិនិច្ឆ័យនិយមប្រហែលជាលើកឡើងថាយើងមិនប្រកត់លើយថាព្រះយេស៊ូវបានផ្គុំដៃនៅពេលដែលទ្រង់អាចទាននោះឡើយ ប៉ុន្តែខ្ញុំអាចប្រាប់លោកអ្នកអំពីរឿងមួយយ៉ាងប្រកដគឺមានតែអស់អ្នកដែលចោះចូលទាំងស្រុងប៉ុណ្ណោះដែលអាចគ្រប់ដៃរបស់គេនៅក្នុងការអធិដ្ឋានហើយនិយាយជាមួយព្រះយេស៊ូវថាសូមកុំឲ្យសម្រេចតាមចិត្តទូបង្គំឡើយគឺឲ្យសម្រេចតាមបរិハរតិរបស់ព្រះអង្គវិញតើអ្វីទៅជាចំណុចសំខាន់នៅពីអធិដ្ឋានត្រង់កន្លែងនេះតាមពិតទៅព្រះកម្ពីប្រាប់យើងថាមនុស្សអធិដ្ឋាននៅក្នុងចំហ ឬក៏របៀបខុសៗគ្នាអ្នកក្លាសអធិដ្ឋានទាំងឈោលើកដៃឡើងលើហើយជំហរបែបនេះគឺជាអ្វីមួយដែលព្រះយេស៊ូវបានប្រើជាញឹកញាប់បំផុតហើយសាសយូដាសពថ្ងៃនៅតែប្រើដដែលអ្នកក្លាសទៀតអធិដ្ឋានដោយអោនមុខចុះអ្នកផ្សេងទៀតអធិដ្ឋានទាំងអង្គុយឬលុតជង្គង់ចុះបូជាចាពួកសង្ឃដែលបានកត់ត្រានៅពីអធិដ្ឋានរបស់ព្រះបាទសាឡូមូន នៅក្នុងពិធីឧទ្ទិសថ្វាយព្រះវិហារដែលទ្រង់បានសង់បានសរសេថាពេលព្រះបាទសាឡូមូនទូលព្រះអម្ចាស់នៅពេលអធ ுத ាននិងអងវរទាំងនេះចប់សពគ្រប់ហើយទ្រង់ក៏ក្រោកឈរឡើងនៅមុខអាសនៈរបស់ព្រះអម្ចាស់ជាគន្លែងដែលស្ដេចបានលុតជង្គង់នោះស្ដេចលើកព្រះហស្តឡើងលើព្រះគម្ពីរគົງសាវដាខ្សត្រខ្សែទី1ចំពូក8ខ54ខ្ញុំក៏គំ pon តែគិតអំពីឧធម្មភិកច្ចៈមួយគ្រឿង ដែលត្រូវបានខ្មាំងសត្រូវបានធ្លាក់ហើយនៅពេលដែលគាត់បានរៀបការអំពីការខ掘ខាតទៅកាន់ទីបញ្ជាការគេបានសួរគាត់ថាតើចំហូររបស់អ្នកយ៉ាងដូចមនឹកដែរនៅពេលនេះប៉ុន្តែភ្លាមភ្លាមនោះពីលុតបានតបវិញថាខ្ញុំកំពុងតែលុតចង្កងចុះបាទប្រិយមិត្តអ្នកស្ដាប់ខ្ញុំក៏នឹងធ្វើដូចគាត់ផងដែរបើខ្ញុំជាផ្ទៀងស្ៀបនៃការវាយប្រហាររបស់ពួកសត្រូវគ្មានអវ័យក្រៃពីការលុតចង្កងចុះហើយថ្វាយគ្រប់ការទាំងអស់ទៅព្រះជាម្ចាស់ ព្រះគម្ពីរយ៉ាកុបជំពូក5ខ16ចែងថាពាក្យទូលងងល់របស់មនុស្សសុចរិតមានប្រសិទ្ធភាពខ្លាំងណាស់តើព្រះជាម្ចាស់ស្ដាប់ពីអធិដ្ឋានរបស់អ្នកជឿនៅពេលដែលអ្នកគុំដៃសំពះអោនមុខចុះឬក៏ធ្វើអ្វីមួយអត់ទេវាមិនដូចជាអ្វីដែលអ្នកគិតឡើយប៉ុន្តែអ្វីដែលសំខាន់បំផុតគឺត្រង់ទូតមើលនៅក្នុងចិត្តរបស់អ្នកឯងនោះទេសម្រាប់ខ្ញុំខ្ញុំគិតថាជានឹងអាចបាត់បង់អ្វីមួយ នៅពេលដែលយើងមិនព្រមលុតជង្គង់នៅមុខព្រះដ៏ពេញដ៏ប្រជាស្ដាឬមិនព្រមស្ទះដៃឬលើកដៃរបស់យើងឡើងទៅកាន់ស្ដេចលើអស់ទាំងស្ដេចនឹងព្រះលើអស់ទាំងព្រះសូមពិចារណានៅព្រះបន្ទូលថ្ងៃនេះសូមអគុណសូមព្រះជាម្ចាស់ប្រទានពរលោកអ្នកអាចអានបន្តបន្ថែមនៅក្នុងព្រះគម្ពីរលូកាចំពូកទី22ពីខ39ដល់ខ42 អ mbang មិននេះប្រិយមិត្តទើបតែបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិត Haro Sela ប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាបើសិនលោកអ្នកចង់ស្វែងរកធនធានផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើកពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org